ដីខ្មែរប្រែថាសុវណ្ណភូមិ ដីជួបជុំ ដីមានជីជាតិ អាកាសធាតុគោលល្អ ដាំដុះរាប់ណតពីដូនតា ពីចូលចង្ក្រាននាំគ្នាទៅផ្សារ បន្លែបកានាំចូលពីស្រុកគេ ល្វីក្នុងគុម្ពឫស្សី ផ្លែប្រដីច្រើនជាងតាមការ កសិករដាំដុះតាមក្បួនតម្រា ពូជណាបានការផ្លែតិចជាងគេ អាស្រុកគេដាំសិតតែផ្លែ ស្រុកខ្មែរដាំសិតតែលឹក ស្រុកគេបានស៊ីសន្ធឹក ឯស្រុកខ្មែរផឹកតែទឹក ថាសុខភាពល្អផឹកឲ្យច្រើនឲ្យច្រើន កម្ពុជាឈានមុខកសិកម្មដាំលើក្បាល ឈានមុខបរិញ្ញាមានការងារធ្វើ កសិកម្មឈានមុខស្រុកគេរាប់ម៉ឺនហិកតា កសិកម្មកម្ពុជាឈានមុខដាំលើក្បាលថ្នាលមុខផ្ទះ សាវម៉ាវទុរេនជារបស់ម៉ាឡេជិតអេក្វាទ័រ សាវម៉ាវគូលែនទុរេនហើយនឹងប័រក៏ដាំនៅស្រុកចិន ខ្មែរដាំតាមទម្លាប់និយាយទៅថាមិនប៉ិន ដាំដុះដូចចិនបានទៅនៅលើភ្នំ ទុរេនខ្មែរផ្លែតិចជាងគេ មិនអាចដាំទេតាមជួរទន្លេទំនាបមេគង្គ ដើមវាចាញ់ទឹកមិនដូចដើមល្ហុង ខែទឹកដល់ចុងងាប់ដើមល្ហុងងាប់ទុរេនឈើហូប ទឹកជំនន់ទន្លេមេគង្គនាំរបបទាំងស្រុងកាយកប់លើកោះ អ្នកធ្វើស្រែដីគោកមិនហិលដីសោះ បែរជាដីនៅនឹងកោះខ្សោះជីមុនដីគោក អ្នកស្រែធ្វើស្រូវនៅដដែល អ្នកកោះដាំបន្លែប្ដូរដាំឈើផ្លែព្រោះតែដីហិល